ចាសួស្តីពុកម៉ែបងប្អូនស្វាគមន៍មកកាន់ថ្នាក់រៀនភាសាចិនអនឡាញជាមួយហង KH ចាកាលពីវីដេអូចាស់ចាស់គឺយើងបានសិក្សាឈ្មោះខេត្តខ្មែរយើងជាភាសាចិនចំនួន12ខេត្តរួចមកហើយចាថ្ងៃនេះនាងខ្ញុំនឹងបន្តចែករំលែកឈ្មោះខេត្តទាំង6ទៀតដែលខេត្តទី13មានឈ្មោះថាសៀនលីសឹងចាសៀនលីសឹងគឺខេត្តសៀមរាបចាខេត្តទី14មានឈ្មោះថាបានទីមានជីសឹងចាបានទីមានជីសឹងចាគឺខេត្តបន្ទាយមានជ័យខេត្តទី15មានឈ្មោះថាម៉ាតៅវ៉ាងសឹងចាម៉ាតៅវ៉ាងសឹងគឺខេត្តចាបាត់ដំបងខេត្តទី16មានឈ្មោះថាភូសាសឹងចាភូសាសឹងគឺខេត្តចាពោធិ៍សាត់ខេត្តទី17មានឈ្មោះថាកើកុងសឹងចាកើកុងសឹងនេះគឺខេត្តកោះកុងចាខេត្តទី18មានឈ្មោះថាស៊ីហានុខឺសឹងចាស៊ីហានុខឺសឹងគឺខេត្តព្រះសីហនុចាសង្ឃឹមថាពុកម៉ែបងប្អូនចូលចិត្តវីដេអូនេះហើយយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀត។